រដ្ឋសភាជាតិហ៎ហើយគ្នាមកមកកម្មកណាខ្ញុំ TV Facebook អញ្ចឹងមកឆ្លោយបាទបាទព្រះមិត្តមកមកពីរោងចក្រណាក្មួយអើមកពីរោងចក្រជិមលីងជិមលីងនៅណារោងចក្រមកកាគេមកកាគេហ៎ចាកាត់ទៅតបាអីតបារឿងអីរោងចក្របាត់បាលុយកម្មកអើរោងចក្រនៅណារោងចក្រនៅមកកាគេផ្លែងកាត់អីមកសកាត់អីរោងចក្របើកាត់បោលហ៎ខាងជ័យហ៎ហើយតបាយូរណាស់ហើយបានតបាខែបើអត់ដល់ច្រើនខ្លួនយ៉ាងចាញ់ឯងអត់ដល់ស្អីរឿងហ្នឹងបាទនេះគឺកម្មកបាទ3000នាក់លោកអូនអនឡាញ3000ចូល3000នាក់ចាមកឥឡូវកិច្ចណាអីចាប្រួយហើយអ្នកដាក់មកហើយកម្មកបាទឥឡូវឃើញថាកម្មកកំពុងធ្វើដំណើរតាមផ្លូវកម្មជីកូនបាទហើយឃើញសមាជិកអន្តរការគុំដែរបាទច្រើនបងប្អូនបាទយើងឃើញថាច្រើនពួកគាត់ដំណើរមកហើយគាត់ថាទៅសភាជាតិបាទហើយជាមួយគ្នានេះនៅឯគណៈរដ្ឋមន្ត្រីក៏កំពុងតែប្រជុំតាមសម្ដេចនាយកបាទបាទបាទខ្ញុំឡាយវីដេអូឲ្យមានឡាយគាត់ទូទូអីនេះយ៉ាងនេះបាទប្រិមិត្តឥឡូវឃើញកម្មកមកច្រើនបាទនេះមកតបាឥឡូវផងតាទៅណាក្មួយទៅរដ្ឋសភាទៅរដ្ឋសភាជាតិហ៎ចាអញទៅរដ្ឋសភាជាតិហើយមិនបានតបាមិនក៏សម្រាប់ចិត្តទៅសភាជាតិមិនទៅក្រសួងកាងារទៅក្រសួងមកហើយអំដល់ស្អែខ្ញុំមកចេញឯងហើយឡើងរយៈពេលមួយខែជាងហ្នឹងអត់ស្អែយើងហើយអត់ដោះឲ្យស្អែឲ្យសោះចាទៅម្ដងដងឯងក្រសួងកាងារ2ដងឯង2ដងអត់ដោះអស់ចាដោះឲ្យយ៉ាដល់អាញាកដាលអីទៀតជាពេលរហូតចាអូបាទយ៉ាងណាក៏ដោយខ្ញុំគាត់ទៅបានជាព័ត៌មានបឋមទេហើយយើងអត់បានដឹងថាក្រសួងកាងារនឹងតោះស្រាយពីណាទេគាត់ថាតែម្ដងពីរដងហើយឥឡូវគាត់ពួកគាត់សម្រាប់ចិត្តទៅរដ្ឋសភាជាតិហើយរដ្ឋសភាជាតិត្រឹមតែចូលប្រជុំបាទបាទត្រឹមប្រជុំហើយបាទតន់ចូលកាន់តំណែងចូលទួលផងបាទឥឡូវឃើញកម្មកតទៅរោហើយបាទហើយនេះជាព័ត៌មានបឋមនេះបងប្អូនហើយមិនដឹងថាយ៉ាងម៉េចទេពួកខ្ញុំឃើញកម្មកតវ៉ាដែរតវ៉ាมันមានកាន់បដាកាន់ឯដៃទៅទីទេបាទហើយឃើញធ្វើដំណើរនេះកំពុងតែចេញដំណើរទៅហើយបងប្អូនបាទឲ្យស្មើជឿហើយគាត់ដើរតាំងពីពូសែនជ័យបាទហើយធ្វើដំណើរមកប៉ុន្មានគីឡូហើយអូស្ការវិញគាត់ទៅទៅមកជើងរហូតបងប្អូនកម្មកតានេះបាទឡានក៏មកគ្នាជិះតែប្រកាសគ្នាគ្រប់កន្លែងសួរគ្នាខុសរឿងអីទៅនឹងដល់ស្រែបានអីទៅកណ្ដាលស្រែអាហារទៅលឹង
ទស្សនិកជនក្នុងឆ្នាំនេះខ្ញុំបានស្វែងយល់ថាកំពុងតែធ្វើការ live ផ្ទាល់នៅក្នុងកម្មវិធីក្រោមគណៈទីដែលកម្មកោបានធ្វើដំណើរមកពីមុខសាលាក្តីស្ម័គ្រស្ម័គ្រអមបាទយ៉ាងណាក៏ដោយយើងឃើញថាសមាជិកកំពុងតែរៀបរៀងគាត់ឲ្យសម្របសម្រួលគាត់ដើម្បីឲ្យរដ្ឋវិធីដោះស្រាយក៏មានការរុញច្រានគ្នាបាទទាំងទូគ្នាបានបានតិចដែរឥឡូវទូបីក៏ព្យាយាមយ៉ាងណាក៏សមាជិកក៏មិនឲ្យទៅមុខដែរបាទព្រៃមិត្តទស្សនិកជនជាទីមេត្រីគណៈពេលនេះABTV ទូទៅ Facebook កំពុងតែធ្វើការ live ផ្ទាល់នៅចំណុចផ្លូវកម្មជាក្រុមនៅគណៈពេលដែលកម្មកអាចស្រាវអ្នកបានធ្វើដំណើរតាំងពីមុខសាលាក្តីខ្មែរក្រហមមកដើម្បីទៅទីរដ្ឋាភិបាលដើម្បីរកដំណោះស្រាយប៉ុន្តែមិនមានសារណាគាត់មិននៅតបាននៅមុខក្រសួងការងារទីនេះតាមការបញ្ជាក់របស់គាត់ដោយសារក្រសួងការងារដោះមិនចេញគាត់អានេះជាការថាខ្ញុំទទួលព័ត៌មានបឋមទេហើយយ៉ាងណាក៏ដោយយើងមិនទាន់ដឹងពីជំរឿនហើយយើងអត់ទាន់ឃើញមន្ត្រីក្រសួងការងារអីមកចំពោះមុខកម្មករឬមួយរបស់ដោះស្រាយទេយើងឃើញតែអាជ្ញាធរដែនដីនៅខណ្ឌទូកចុះមកសម្របសម្រួលដើម្បីកុំឲ្យគាត់ទៅមុខតែប៉ុណ្ណោះបាទខ្ញុំទៅរកពីតែប៉ុណ្ណោះហើយរឿងក៏យ៉ាងណាដែរយើងក៏ប្រឹងតែបាទប្រិមិត្តយើងនៅចំណុចមុខកន្លែងសាលាឆោទៀនគីឡូម៉ែត្រលេខ4ហ្នឹងបាទបងប្អូនមុខសាលាឆោទៀនគីឡូម៉ែត្រលេខ4តាមបណ្ដោយផ្លូវកម្មជាក្រុមបាទហើយយើងឃើញថាអាជ្ញាធរកំពុងតែជួយការពារយ៉ាងពេញបៃតងសម្រាប់ខ្ញុំទៅឯងមិនខ្លាចទេកម្មករបស់ខ្ញុំណាទៅមុខបានដាក់រថយន្តផ្លូវឲ្យបាទផ្លូវ
កម្មជាក្រមហើយឥឡូវផ្លូវកម្មជាក្រមនៅចំណុចមុខសាលាឆោទៀនសាលាគីឡូម៉ែត្រលេខ4នេះត្រូវបានបិទចរាចរណ៍ទាំងស្រុងតែម្ដងបាទបិទចរាចរណ៍ទាំងស្រុងមិនអាចធ្វើបានទេបាទហើយព្រោះឥឡូវសមត្ថកិច្ចនឹងកម្មករកំពុងសម្រាប់សម្រួលគ្នាសម្រាប់ឲ្យកម្មករនៅទីជាធ្វើដំណើរទៅមុខអង្គស្គប់មិនឲ្យធ្វើដំណើរហើយកំពុងតែរົບវិធីដោះស្រាយបាទព្រមិតឥឡូវយើងឡាយទៅកែមែនបានទស្សនានៅហើយកំណងឡងឡាខែទៀតបាទន័យថាគេឲ្យកម្មកោកម្មការនេះយ៉ាងអស់ចាចាំរងចាំឲ្យទៅធ្វើការកន្លែងថ្មីដែលអត់មានអត្ថឯនឹងលុយព្រីម10ដុល្លារតែប៉ុណ្្នឹងឯងចាបងយើងឃើញយ៉ាងម៉េចដែរនៅពេលដែលគាត់មានដំណោះស្រាយថាឥឡូវឲ្យយើងទៅធ្វើការនៅរោងចក្រថ្មីសិនឲ្យយ៉ាងម៉េចខ្ញុំអត់យល់ឃើញម៉េចឯងគឺខ្ញុំយល់ឃើញថាខ្ញុំពិបាកហ្មងចាខ្ញុំដោះស្រាយចេញឯងដោយសារអីចិត្តដល់គៀកថ្ងៃហើយហើយក្នុងការតវ៉ាហ្នឹងតាំងពីថ្ងៃទី15ឯងបងឯងចាក្នុងខែទីវ៉ាតវ៉ាមក15ហើយដល់ពេលចុះចោលចាំកន្លះខែទៀតតើពួកខ្ញុំមានលទ្ធភាពណាដោះស្រាយដល់ថ្ងៃទី10កន្លះខែតទៅមុខទៀតវាមានការលំបាកអីខ្លះនៅពេលដែលប៉ះពាល់ដល់ការងារបែបហ្នឹងមានការលំបាកដល់ពេលខ្ញុំជពះអង្គការបងចាចាកូនបើដល់គោកូនតូចហើយថ្លៃជាជួលម្ដាយឪពុកនៅផ្ទះមើលកូនឲ្យយើងត្រូវការលុយយកទៅចិញ្ចឹមគ្រួសារអញ្ចឹងពួកយាយរួមចំពោះខ្ញុំហ្មងគឺលំបាកសពបែបយ៉ាងចាចាហើយនៅពេលដែលបងធ្វើដំណើរមកតវ៉ានៅមុខក្រសួងការងារនេះចំនួនប្រហែលដងហើយ3ដងហើយ3ដងហើយចាចាហើយមកដល់ម៉ោងនេះប្រសិនជានៅតែមិនមានដំណោះស្រាយទៀតតើបងនឹងគិតបែបម៉េចដែរខ្ញុំមកដឹងគិតយ៉ាងម៉េចបើខ្ញុំចង់ទៅជួបសម្ដេចតបបើគេអត់ឲ្យខ្ញុំទៅចាហើយមានចង់បន្ថែមទៀតទេខ្ញុំចង់ឲ្យបើសិនជាមានអ្នកអាចជួយខ្ញុំឲ្យជួបទៅសម្ដេចខ្ញុំអរមែនខ្ញុំឲ្យសម្ដេចជួយថាឲ្យសម្ដេចឃើញថាពួកខ្ញុំលំបាកណាស់ហើយខ្ញុំមកពីកន្លែងធ្វើការខ្ញុំអត់មានលុយខ្ញុំសុខចិត្តបើជិះឡានក្រុងបងខ្ញុំជិះឡានក្រុងមកតាំងលំបាកចុះពីមតនៈចូលមតនៈមករហូតចាហើយព្រឹកមិញបងធ្វើដំណើរមកពីរោងចក្រជីមលីហ៎ចាធ្វើដំណើរដោយថ្មើរជើងឬក៏ជិះរថយន្តមកជិះរថយន្តគេស្ទាក់គេស្ទាក់នៅមានដើមមកខ្ញុំអត់សូវស្គាល់ទេចាហើយយើងដើរមកប្រហែលតែជាឆ្ងាយឆ្ងាយបងមកមកថាបែកញើហូរញើដែរហ្នឹងមកមិនឆ្ងាយមិនចាមានការសំណុំពរបែបម៉េចចាចាមានការសំណុំពរបែបម៉េចសំណុំពរសូមឲ្យសម្ដេចជួយហ្មងចាបើតាមដល់ពួកគាត់នេះក៏អត់មានតែគាត់ចាំដល់ដោះស្រាយរហូតបើនេះថាចាំតែឲ្យយើងចាំរងអើតែរងចាំពាក្យថារងចាំគឺយូរណាស់ចាចាសូមឲ្យសម្ដេចក៏ដឹងថាពាក្យរងចាំយូរណាស់តែបើសិនជាប្រើជូនមកលឿនចាចាំមកថាបើបានជួបគាត់មកលឿនហ្មងចាមិនហ្នឹងតែរងចាំយូរណាស់នងចេញមកអស់នៅទៅឯងណាណាខ្ញុំទៅណាបណ្ដារនចេញមកបណ្ដាបណ្ដាហើយរងចាំកន្លះខែទៀតចាចារងចាំរហូតនិយាយរួមពេលថារងចាំហ្មង5ដងថ្ងៃឥឡូវឡើងកន្លះខែ5ដងថ្ងៃទៀតហើយឥឡូវតែថា10